្រប់ជំរាបសួរឆ្លាជាថ្មីពេលនេះយើងបានមកដល់ទីតាំងមួយទៀតដែលមានឈ្មោះថាលឹង1000ដែលស្ថិតនៅឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបចម្លាក់ដែលរាយប៉ាយនៅតាមបាតស្ទឹងហ្នឹងគឺមានប្រវែង200ម៉ែត្រនៅតាមច្រាំងហើយក៏ដូចជានៅតាមជញ្ជាំងខ្លះៗផងដែរហើយក្បាច់រចនាលឹងនីមួយៗគឺមានច្រើនប្រភេទច្រើនសំខាន់មែនតើទឹកហូរនៅស្ទឹងលឹង1000នេះត្រូវបានគេជឿថាមានបារមីស័ក្តិសិទ្ធិនិងផ្ដល់ភាពត្រជាក់ត្រជុំដូច្នេះហើយបានជាប្រជាពលរដ្ឋនិងអ្នកទេសចរតែងតែច្រកទឹកពីភ្នំគូលែននេះយកទៅផ្ទះចង់ដឹងថាចម្លាក់ផ្សេងៗនៅក្នុងស្ទឹងនេះមានអ្វីខ្លះខ្ញុំនឹងរៀបរាប់ជូនបងប្អូនទាំងអស់គ្នានេះគឺជាលឹង9ទិសដោយសារតែនៅក្នុងមួយប្រអប់ហ្នឹងគឺមានលឹងចំនួន9ហើយចំណែកមួយនេះវិញគឺជាលឹងរបស់ព្រះអេសូដែលធំជាងគេនៅក្នុងស្ទឹងលឹង1000នេះបងប្អូនទាំងអស់គ្នាចំណែកកន្លែងមួយនេះវិញគឺមានរូបព្រះព្រហ្មនិងរូបព្រះវិស្ណុដោយសារតែកត្តាធម្មជាតិក៏ដូចជាអាយុកាលនៃរូបចម្លាក់ហ្នឹងទឹកក៏បានហូរកាត់ចឹងទៅធ្វើឲ្យរូបរាងដើមហ្នឹងបានរលុបខ្លះគួរឲ្យសោកស្ដាយខ្លាំងមែនទែនបងប្អូនកន្លែងមួយនេះវិញគឺមានឈ្មោះថាលឹងផ្កាចន្ទន៍ដោយសារតែលឹងទាំងអស់ហ្នឹងគឺបានរចនានៅក្នុងស៊ុមមួយដែលមានរូបរាងជាផ្កាចន្ទន៍មួយនេះគឺមានឈ្មោះថាយោនីមេម៉ៃឯចំណែកមួយនេះវិញគឺមានឈ្មោះថាយោនីក្រមុំចំណែកឯរូបមួយនេះវិញគឺជារូបព្រះវិស្ណុផ្ទុំកណ្ដាលមហាសមុទ្រនៃអន្តកាប់មួយទឹកស្ទឹងមួយនេះត្រូវបានហូរធ្លាក់ចុះពីភ្នំគូលែនរហូតទៅដល់ទឹកស្ទឹងសៀមរាបផងដែរ